លាមកមាន់និងលាមកគោមានកំហាប់អាស៊ូតខុសគ្នាមួយក្តៅមួយត្រជាក់បងប្អូនកសិករទាំងអស់គ្នាដឹងទេការប្រើប្រាស់ជីសរីរាង្គគឺជាគន្លឹះមាសនៅក្នុងការបង្កើនទិន្នផលនិងថែរក្សាសុខភាពដីឲ្យបានយូរអង្វែងបងប្អូនប្រហែលជាធ្លាប់ប្រើលាមកគោនិងលាមកមាន់រួចមកហើយប៉ុន្តែតើបងប្អូននឹងទេថាពួកវាមានកម្លាំងនិងរបៀបប្រើប្រាស់ខុសគ្នាដាច់ស្រឡះតោះមកស្វែងយល់ជាមួយគ្នាចំណុចខុសគ្នាដំបូងគឺកម្រិតអាស៊ូតលាមកមាន់ត្រូវបានគេចាត់ទុកថាជាជីក្តៅពីព្រោះវាមានកំហាប់អាស៊ូតខ្ពស់ចន្លោះពី 3% ទៅ 6% ចំណែកលាមកគោគឺជាជីត្រជាក់ដែលមានអាស៊ូតទាបជាងគឺចន្លោះពី 0.5% ទៅ 2% ប៉ុណ្ណោះហេតុអ្វីបានជាលាមកមាន់ខ្លាំងជាងក៏ព្រោះតែមាន់បញ្ចេញលាមកនិងទឹកនោមមកជាមួយគ្នាហើយចំណីរបស់វាសម្បូរទៅដោយប្រូតេអ៊ីនខ្ពស់ជាតិអាស៊ូតនៅក្នុងលាមកមាន់ងាយបំបែកទៅជាអាម៉ូញ៉ាដែលរុក្ខជាតិអាចបឺតស្រូបបានលឿនប៉ុន្តែវាក៏ងាយបង្កហានិភ័យឆេះឬដំណាំផងដែរបើប្រើមិនត្រឹមត្រូវដោយសារវាជាជីក្តៅបងប្អូនដាច់ខាតមិនត្រូវយកលាមកមាន់ស្រស់ទៅដាក់ក្បែរគល់ដំណាំឡើយទី1ត្រូវតែផ្អាប់ធ្វើជាជីកំប៉ុស្តឲ្យរលួយទាំងស្រុងរយៈពេលពី3ទៅ6ខែដើម្បីបំបែកជាតិពុលនិងសម្លាប់មេរោគឬគ្រាប់ស្មៅទី2ប្រើក្នុងបរិមាណតិចតួចនិងលាយជាមួយដីឲ្យសព្វបងប្អូនបាចកំប៉ុស្តលាមកមាន់លើដីពី2ទៅ3សប្តាហ៍មុនពេលចាប់ផ្ដើមដាំដុះងាកមកមើលលាមកគោវិញទោះបីជាវាផ្ដល់សារធាតុចិញ្ចឹមយឺតជាងក៏ប៉ុន្តែវាគឺជាអ្នកកែប្រែដីដ៏ពូកែលាមកគោផ្ដល់សារធាតុសរីរាង្គច្រើនជួយឲ្យដីធូររក្សាសំណើមបានល្អនិងមិនងាយធ្វើឲ្យឆេះឬឡើយទោះជាយ៉ាងណាបងប្អូននៅតែត្រូវផ្អាប់វាឲ្យរលួយសិនដើម្បីកម្ចាត់គ្រាប់ស្មៅដែលគោបានស៊ីចូលទៅបងប្អូនអាចប្រើលាមកគោក្នុងបរិមាណច្រើនលាយនៅក្នុងរណ្ដៅដាំឬក៏ដាក់ជុំវិញគល់ដើម្បីឲ្យវាបញ្ចេញជីជាតិយឺតៗដើម្បីឲ្យដំណាំលូតលាស់បានល្អបំផុតប្រើលាមកមាន់ជាប្រភពអាស៊ូតលឿនត្រូវផ្អាប់និងប្រើតិចតួចប្រើលាមកគោដើម្បីសាងសង់រចនាសម្ព័ន្ធដីឲ្យរឹងមាំនិងផ្ដល់អាហាររយៈពេលយូរបច្ចេកទេសល្អបំផុតគឺការផ្សំបញ្ចូលគ្នារវាងជីទាំងពីរប្រភេទនេះបន្ទាប់ពីផ្អាប់រួចនោះបងប្អូននឹងទទួលបានទាំងដីល្អនិងទិន្នផលខ្ពស់យោងតាមអង្គការ FAO និងក្រសួងកសិកម្មការប្រើប្រាស់ជីលាមកសាន់ដែលមិនបានផ្អាប់ឲ្យរលួយជាកំប៉ុស្តអាចបង្កជាហានិភ័យមេរោគ E. coli ដល់អ្នកបរិភោគដំណាំនិងធ្វើឲ្យដំណាំជួបវិបត្តិអុកស៊ីសែននៅក្នុងដីការផ្អាប់ជីកំប៉ុស្តឲ្យបានត្រឹមត្រូវគឺជាជំហានចាំបាច់បំផុតសម្រាប់សុវត្ថិភាពនិងប្រសិទ្ធភាព។